បន្លែគេហៅថាធម្មជាតិបន្លែដែលមានរសជាតិឆ្ងាញ់ហើយបន្លែទាំងអស់នោះផងដែរពេលដែលយើងយកមកធ្វើម្ហូបបងប្អូនមិនបាច់ដាក់គ្រឿងទេសអីច្រើនទេដាក់តែបន្តិចតិចហ្នឹងគឺវាចាប់ជាតិផ្អែមឆ្ងាញ់តែម្ដងហើយនៅហ្នឹងគឺដូចជាផ្លែឈើអីចឹងបើថាផ្លែត្រឡប់គឺផ្អែមគឺឈ្ងុយក្លិនផ្លែត្រឡប់តែម្ដងស្វាយគឺរសជាតិក្លិនស្វាយឈ្ងុយស្វាយមិនមែនដូចស្វាយខ្លះពេលដែលយើងញ៉ាំទៅសាប់សាប់លែវលែវអត់ទេគឺនៅបន្ទាយមានជ័យគឺសម្បូរជាមួយនឹងបន្លែធម្មជាតិជាមួយនឹងគេហៅថាផ្លែឈើធម្មជាតិគឺឆ្ងាញ់ឆ្ងាញ់មែនទែនតែម្ដងព្រោះឲ្យខ្ញុំនៅនឹងផ្ទាល់អ្នកនៅតំបន់ហ្នឹងក៏ដឹងដែរពីគេហៅថារសជាតិនៃបន្លែផ្លែឈើពីខេត្តបន្ទាយមានជ័យទៅហើយយើងក៏បានជ្រើសរើសជាមួយនឹងបន្លែដែលមានរសជាតិឆ្ងាញ់ឆ្ងាញ់រៀបចំចូលនៅក្នុងកម្មវិធីផងដែរព្រោះនៅក្នុងកម្មវិធីហ្នឹងយើងមានឈុតច្រើនយើងមានរៀបចំរហូតដល់រយៈពេល3ថ្ងៃឯណោះឪពុកម្ដាយកូនកំលោះបានធ្វើដំណើរពីសិង្ហបុរីមកដល់ប៉ោយប៉ែតអញ្ចឹងយើងក៏បានរៀបចំជាមួយនឹងអាហារច្រើនពេលមែនទែនមានទាំងពេលល្ងាចដែលពេលល្ងាចហ្នឹងគឺយើងចាប់ផ្ដើមរៀបចំជាមួយនឹងស៊ុបរសជាតិដើមយើងរៀបចំជាមួយនឹងស៊ុបต้มយ៉ាំជាពិសេសមួយទៀតគឺមានមីឆាដើម្បីទទួលពួកគាត់។